ខាត់ខ្លួនស្ត្រីមានផ្ទៃពោះ7ខែករណីប្លន់ញាត់ក្រដាសជូតមន់ញុកមន់ចាក់កែ5 លោកនប់សារ៉ាស្នងការរងខេត្តសិមរៀមទទួលដឹកនាំការិយាល័យនគរបាលប្រំបត្តនកម្រិតធ្ងន់ខេត្តបានបានដឹងថាសម្បត្តិកិច្ចរបស់លោកបានចាប់ខ្លួនជនសង្ស័យនៅថ្ងៃទី 6 ខែមេសាឆ្នាំ 2021នេះនៅស្រុកអង្គរជុំខេត្តសិមរៀមជនសង្ស័យឈ្មោះគុនហួយភេទស្រីអាយុ26ឆ្នាំនៅភូមិតាសោមឃុំតាសោមស្រុកអង្គរជុំខេត្តសិមរៀមមានផ្ទៃពោះ7ខែ នៅរីរុកនេះបានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពយកកែវ 7 ចាក់ចូលក្នុងមាត់ជនរងគ្រោះនិងបានលួចយកខ្សែកដែលជនរងគ្រោះពាក់ពិតប្រកបមែនសូមរំលឹកថាកាលពីថ្ងៃទី 30ខែមីនាឆ្នាំ 2021ជនរងគ្រោះឈ្មោះមមរុំភេទស្រីអាយុ 63ឆ្នាំនៅភូមិតាសោមឃុំតាសោមស្រុកអង្គរជុំខេត្តសិមរៀមបាននៅនឹងផ្ទះរបស់គាត់តែម្នាក់ឯងរហូតដល់ម៉ោង 12:30 ថ្ងៃខែឆ្នាំដដែលគាត់បានស្ដារពីងទឹករបស់គាត់ ដើម្បីឲ្យគេដឹកទឹកមកដាក់ឲ្យពេលគាត់ស្ដារពីងរួចគាត់បានចងអង្រឹងដេកនៅមុខផ្ទះរបស់គាត់ជាប់នឹងផ្លូវដេកបានមួយសន្ទុះស្រាប់តែមានជនមិនស្គាល់អត្តសញ្ញាណបានទៅច្របាច់មាត់របស់គាត់ជាជនរងគ្រោះញាត់ក្រដាសជូតមាត់ហើយចាក់កែវ 7 ចូលទៅក្នុងមាត់ខណៈពេលដែលជនរងគ្រោះកំពុងតែដេកលួងលក់នៅលើអង្រឹងបណ្ដាលឲ្យជនរងគ្រោះវង្វេងស្មារតីនិយាយមិនកើតហើយជនសង្ស័យបានដកខ្សែកពីជនរងគ្រោះចំនួន1ដំឡឹងរួច
ងគ្រោះជាគួយទំនាស់នឹងគ្នាជាមួយម្ដាយឪពុករបស់ខ្លួនកាលពី2ឆ្នាំមុនសូមជម្រាបថាប្រតិបត្តិការចាប់ជនសង្ស័យនេះធ្វើឡើងដោយកម្លាំងនគរបាលប្រវត្តនគម្រិតធ្ងន់ខេត្តសៀមរាបដឹកនាំបញ្ជាផ្ទាល់លោកណប់សារៈស្នងការរងនិងទទួលចូលរួមដោយលោកសុកមិញអៀងនាយការិយាល័យប្រវត្តនគម្រិតធ្ងន់ខេត្តសៀមរាបសហការឧបត្ថម្ភដោយបរិយមហាជនសួស្តីទិញដីឡូក្នុងក្រុងចិត្តផ្សារទូពងរ1ឡូថែមដីចំការកំពង់ស្ពឺ2ឡូទិញផ្ទះល្វែងឬផ្ទះវីឡាបញ្ចុះតម្លៃពិសេសនិងថែមដីចំការ2ឡូសាសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ088ការ៉េ2 774 012 31 45 46យើងខ្ញុំមានរថយន្តបូមបេតុងសម្រាប់ជួលនិងផ្គត់ផ្គង់បេតុងលីស្រាញ់ទំនាក់ទំនងលេខទូរស័ព្ទ09853535 09853535 168អូតូខាមានទទួលទិញលក់រថយន្តគ្រប់ប្រភេទសូមទំនាក់ទំនងលេខទូរស័ព្ទ012974162 016383297ទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈលេខទូរស័ព្ទ0963389997 097ការ៉េ4 174